សូមជូនរឿងអពុករើសកូនប្រសាកាលពីព្រេងនាយមានតាចាស់ម្នាក់និងដូនចាស់ម្នាក់នៅស្រុកមួយតាចាស់យាយចាស់នោះមានកូនក្រមុំម្នាក់រូបល្អណាស់អ្នកណាទៅដណ្ដឹងក៏គាត់មិនព្រមឲ្យគាត់ថាអ្នកណាតមមិនជេរម្ដាយគេបានត្រូវគាត់ឲ្យកូនជាប្រពន្ធអ្នកនោះជួនជាថ្ងៃមួយមានកំឡោះម្នាក់រូបរាងស្អាតបានចូលទៅដណ្ដឹងកូនគាត់គាត់ថាអើអញឲ្យឯងកំព្រួយចិត្តប៉ុន្តែឯងត្រូវតមជេរម្ដាយគេហើយទទួលបំរើអញតាមពីអញទើបអញឲ្យឯងបើតមមិនបានអញផ្ដាច់មិនឲ្យឯងទេអញប្រាប់ឯងឲ្យដឹងជាមុនលុះក្រោយទៅឯងកុំថាអញកាចណាកំឡោះនោះថាខ្ញុំបាទតមជេរម្ដាយគេបានហើយធ្វើការអ្វីអ្វីក៏បានទាំងអស់ខ្ញុំបាទទទួលសពគ្រប់ប្រការតាមប្រសាសន៍លោកឪពុកតានោះថាបើឯងតមជេរម្ដាយគេបានមែនឯងទៅសិនចុះព្រឹកត្រូវឯងមកវិញពីព្រលឹមកំឡោះនោះក៏លាវិលទៅផ្ទះវិញព្រឹកឡើងកំឡោះនោះមកវិញចូលទៅបំរើឪពុកម្ដាយក្មេកឪពុកម្ដាយក្មេកនោះប្រើកូនក្រមុំគាត់ឲ្យរៀបបាយទឹកឲ្យអ្នកកំឡោះនោះស៊ីស៊ីរួចហើយតានោះក៏ប្រាប់ទៅកូនប្រសាថាអ្នកកូនចូលកូនទៅចាប់ក្របីទៅភ្ជួរស្រែកូនឯងភ្ជួរដរាបដល់ថ្មនៅឯស្រែនោះយំតេវតេវហើយសឹមឯងដោះក្របីអ្នកកំឡោះនោះទៅចាប់ក្របីមកទឹមហើយទៅភ្ជួរស្រែតាំងពីព្រលឹមដល់ថ្ងៃត្រង់ក៏ថ្មពុំយំក្របីដើរពំរួចក៏ថ្មចេះតែឈឹងពុំយំសោះអ្នកកំឡោះនោះឃ្លានបាយណាស់ទ្រាំពុំបានជេរម្ដាយថាម្ដាយអាថ្មនេះកាលណានឹងយំឡើងកំឡោះនោះជេរតែប៉ុណ្ណោះតានោះក៏ស្ទុះចេញពីក្រោយថ្មថាហើយចុះឯងដោះក្របីលេងហើយទៅផ្ទះឯងចុះអញផ្ដាច់កូនហើយបាត់ឯងតមជេរម្ដាយមិនបានកំឡោះនោះក៏ដោះក្របីលេងហើយទៅផ្ទះវិញថ្ងៃក្រោយមកមានកំឡោះម្នាក់ចូលទៅដណ្ដឹងកូនតានោះទៀតគាត់ក៏បង្គាប់ដូចកំឡោះមុនតែអ្នកកំឡោះនោះក្រោយគេមានប្រាជ្ញាគេទៅភ្ជួរស្រែវិចបាយទៅស៊ីផងលុះភ្ជួរដល់ថ្ងៃខ្ពស់ក្លៀនបាយក៏បញ្ឈប់ក្របីស៊ីបាយរួចហើយក៏ភ្ជួរទៀតទល់ថ្ងៃជ្រេពីត្រង់ក៏ថ្មពុំយំក្របីក៏អស់ជើងដើរពុំរួចកាលបើអ្នកកំឡោះបោក្របីទៅដល់ជិតថ្មនោះអ្នកធ្វើជាស្ដីថាលោកថ្មអើយយំឡើងក្របីដើរពុំរួចទេអាណិតក្របីផងទៅខ្លួនខ្ញុំឥតបើអីទេខ្ញុំមានបាយស៊ីហើយភ្ជួរដល់យប់ក៏បានដែរបើមិនអាណិតខ្ញុំអាណិតតែក្របីចុះត្បិតវាជាសត្វកំឡោះនោះអង្វរដូច្នោះដូចម្ដេចក៏ថ្មពុំយំអ្នកកំឡោះនោះក៏ពុំជេរត្បិតវាដឹងថាតានោះនៅពួនត្រោយថ្មលុះនិយាយយូរយូរទៅតានោះមើលមកឃើញក្របីដើរពុំរួចមែនគាត់នឹកអាណិតក្របីគាត់ក៏យំក្រោយថ្មនោះឮតែតេវតេវអ្នកកំឡោះនោះក៏ដោះក្របីឲ្យស៊ីស្មៅហើយមកផ្ទះឪពុកក្មេកវិញតានោះក៏ឲ្យកូនគាត់លើកបាយពុកឲ្យអ្នកកំឡោះនោះស៊ីនោះល្ងាចតានោះប្រាប់ថាកូនអើយទៅផ្ទះឯងចុះព្រឹកសឹមឯងមកវិញកំឡោះនោះក៏លាទៅផ្ទះលុះយប់មកលោកចាំស្ដាប់យូកានៅក្រោមដំណេកតានោះព្រោះគាត់និយាយគិតគូរនឹងប្រពន្ធគាត់តលតែដេកលក់វេលាយប់តាចាស់ជួបដេកក៏និយាយនឹងនិយាយថាដូនអានេះវាតមជេរម្ដាយបានប៉ុន្តែរូបរាងវាអាក្រក់មិនសមនឹងកូនយើងដូច្នេះយើងរកអបាយយ៉ាងណាឲ្យវាខឹងជេរម្ដាយហើយយើងនឹងផ្ដាច់វាទៅដូនឆ្លើយថាងាយទេបើដូច្នោះចូលតាឯងចូលក្នុងកុរង់មួយកុរង់មួយទៀតដាក់អង្គរព្រឹកឡើងវាមកខ្ញុំប្រាប់វាថាតាទៅកាប់អុសលើភ្នំមុនហើយខ្ញុំឲ្យវារែកតាឯងនឹងអង្គរទៅលើភ្នំបើវាធ្ងន់វាខឹងវាជេរនោះតាឯងនៅក្នុងកុរង់ស្រាប់នឹងលឺហើយមកវិញផ្ដាច់វាបានដល់ងាយតានិយាយគិតគ្នាដូច្នោះហើយក៏ដេកទៅឯអ្នកកំឡោះលបស្ដាប់ក្រំផ្ទះលឺដឹងការហើយក៏វិលទៅដេកឯផ្ទះព្រឹកឡើងអ្នកកំឡោះនោះទៅបំរើម្ដាយក្មេកឪពុកក្មេកក៏ស្រាប់តែឃើញយាយចាស់បង្ហាញអំរែកហើយប្រាប់ថាកូនអើយឪឯងទៅកាប់អុសលើភ្នំហើយគាត់ផ្ដាំថាឲ្យកូនឯងរែកអង្គរនេះឡើងទៅតាមឲ្យឆាប់ត្បិតគាត់ទៅតាំងតែពីព្រលឹមមិនទាន់ទាំងហូបបាយផងមានតែកូនឯងរែកទៅឲ្យឆាប់និងអាដំណាំបាយឲ្យឪឯងហូប
cầm lo nút tụt âm rèn hỏi cô rèn tới tam trường nụm đò rèn là mình tịch tới thôn na cô rèn cho một quỳnh hỏi đây thả áo âu ơi nhom khuyên bài na nhom rèn láng tới hỏi chắp mình bàn tê bao vì thôn dạng đi na đừng rèn láng tới quỳnh mình rui bà ơi mình anh nết quạt chê mình tô đôi mà đặt cò tụt tuột để dây hai rèn cho một quỳnh lúc rèn tới đó cần lại mũi khơi bầu sụt lõ cô rèn tới đặt chọc con đá bầu nung hai đá tụt bạt mùi sờ bọt tớp đá tật lọt một quỳnh dốt phương đột hầm rèn lúc phương chè bầu chung quỳnh hai cái đáo đôi tai chặt tên nấu con hầm rèn nút quát có bầm ra nhua rung cơ tàng cả rồng thấy cái anh phương chè sạp con tay trên mình rụi nè cầm lót thưa chia rốt màu vì nà trái thà chơi nó nát đột phương chè hầm rèn anh ốc vừa đuổi mà đánh ai nông trôn tự bán bờ phương chạy chung vinh được chứ này trôn mình cho tê thả hơi chú sạch được rạng lụt phương chạy ọc cờ rộng đăng thả ta chắc đào nát hơi tự tốt trôn tự ô hôm rết trên bị phương rụi hơi phương có chạy đạch sai cờ rộng lụt ta chắc bông ra nhô nhô tự nẹ cầm lọc sai cờ rộng chánh khơi ta ở bục mệt rồi liệt phương chạy tên sọ cờ bá coi chung riêng thả chớ lụt âu mà đánh có mình bạp con cùng ấy phương chạy sạp chào mai ở nơi mấy mai ta chắc hẳn nát tay cũng đang chết vượt được một đỉnh láng đa tôi ngồi một tiết huỳnh trôn khuôn một ngày nà muối đôi vì ô chân vì phương nà muối đôi rồi liệt phương một đọc tiết huỳnh khuyên sẽ đầy mùi mắt đó là hỏi bạp con bạp giả thà tập tiết chốc rất sầm mau ai con bạp giả lia tập tiết đòi giúp con một bốn con tiết lộp chăm sạp tiền lúc giúp ta chạy đôn chạy chủ lệ còn lại dưới cực kỳ tiền ta thả cực đồn đích nên đạch việc bán anh ấy mình bạch nhà nha ta bảo ai côn dân tử vì mình xong nên côn dưỡng vì thay mình việc đơn thả ai nó không có rộng vì rết tốt đoàn con đà lập lâu vì thả thôn nha ta vì mình chê mà đại tê vì rốt kỳ nà mình sẽ bầu xuất vì rết ổng rết tốt đặt con đà sẽ bầu hai việc đau tổ rốt lớn một đột chồng vinh lúc đó phương chạy vì thua chỉ sẽ thả nổ ná đột phương ní chạy ổng rệt vì ổ hỏi vì chỗ sẽ mình chỗ giúp tục toa tại phương chạy đó là cái đau đồ lý ánh tàu hỏi từ bàn vi rút chỗ tàu ổ trên màu anh thấy ná bằng tay chạy mình rút vô vì chọn một cỏ rộng chọp anh rồi lý ổ thật luôn ở lâu ní dương cực đủ mất đạch nhưng còn đạch vì bán dây thả ở lâu ní dương cực thả ta ánh thua mình chạy ôi vì thua chạy cái nóm tới bọn đá rồi bọn đá ôi vì được chạy bởi vì rồi bọn đá bọn bán rư vì báo bọn toàn thế lúc dương đạch vì bán ta chắc thả ở đôi cực vì chân nét trở bất anh phư đôi chị anh thả ta dây cực khi hơi đệ tử hãy nệm cầm lọc nút sạp đăng ca ở hơi với tục định tế huynh đó là môn rong yêu từ bốn bọn đá dục tự chóng tục nông cầm bột sma huyền anh ấy anh nút tiệp bình từ vía đá ta chắc còn kết từ rồi còn đá ngục hai bên mọc tiệp để vừa bằng người tiền lúc bậc bậc hiền là anh chào nút tụt đọt tiệp ở bụng mẹ mà đại khmer có ỏi côn cầm quật riệp bài lâu dục mọc ỏi xì xì rụi hái có bạp thả côn ở lâu ní dương tự mình đá ẩn đá phần tái dương khmer chạy côn anh thử chạy âu thù mà chắc dương tự rộp cái anh mang mùi phì dục mọc xì cháu nút chạy thả bạc hai ta chắc bốn bài xong nông tực bóng bóng đã chênh bị tiệt tử cháu nút có bọc trường bao trường buôn tạm cỏi tự đó viên còn lại anh bị chọn rồi còn đá ức nút viên có bao từ mục chỗ cùng bột mà mùi thưa chỉ có ngút ngút ta chắc rút tự đó là việc khám bàn ẩn đá mùi hai tập tiền khám bàn ẩn đá bàm mùi bàm bì đó ngày trống ta chắc liền phết có ổng quý kết mình xài bãi xí cái mơ tập khăn khơi cổ bấy mùi vốn cổ bào tự đánh khăm cổ bấy cổ bấy bào chôn xí sâu xài ọt nè sọc ta chắc khơi hỏi rốt tự đánh cổ bấy trên phía xài cái bào mọc xí bài ọt hỏi bào tập mặt ở bục mê chì mà chắc cái vươn mọc vĩnh rộp bài xí khí miền rút cái xí ọt khăn nặng đánh vi vi bùm tuần na ở cầm lăng khuyên bài na phẩu chung ngái có khóm đa mọc tè huynh tè ngọt bài
ដើរពុំចង់រួចបន្ទោសឆ្កែមិនបានបិទវាចំណាំអ៊ីចឹងដល់ផ្ទះស៊ីបាយរួចហើយប្រាប់គូប្រសាថាទៅផ្ទះចុះព្រឹកសឹមមកវិញដល់យប់កូនប្រសាមកលបស្ដាប់យាយតាគិតគ្នាទៀតលុះដល់យប់តាយាយចូលដេកតាប្រាប់ពីរឿងដែលកូនប្រសានោះធ្វើសពគ្រប់ហើយតាឲ្យយាយជួយគិតទៀតដូនចាស់ប្រាប់ថាពីមុនវាធ្វើឆ្កែតាឯងធ្វើម្ចាស់បានវាធ្វើបាបតាឯងបានដូច្នេះព្រឹកនេះតាឲ្យវាធ្វើម្ចាស់ម្ដងឯតាឯងធ្វើឆ្កែវិញតាយាយគិតគ្នាឲ្យដេកទៅចៅនោះលបស្ដាប់បានការហើយក៏ទៅដេកផ្ទះវាធ្វើហីព្រឹកឡើងចៅនោះទៅបំរើឪពុកក្មេកម្ដាយក្មេកទៀតតាយាយឲ្យកូនក្រមុំលើកបាយមកឲ្យស៊ីរួចហើយតាក៏ប្រាប់ថាកូនអើយពីម្សិលមិញឯងធ្វើឆ្កែថ្ងៃនេះឯងធ្វើម្ចាស់អញម្ដងអញធ្វើឆ្កែវិញចៅនោះឆ្លើយបានហើយពុនបាយនឹងទឹកទៅឯតាវាធ្វើជាឆ្កែបោលតាមក្រោយលុះហួសពីផ្ទះបន្តិចទៅវាខំដើរយ៉ាងលឿនកុំឲ្យឪពុកក្មេកវាបោលទាន់តាបោលមិនទាន់ត្បិតខ្លួនចាស់ដើរត្រុកត្រុកតាមក្រោយវាហើយវាក៏បែរទៅមកថាឆ្កែអីស៊ីតែបាយបងអស់ទៅមុខពន្រួចដើរតែក្រោយម្ចាស់រកអណ្ដើកម្លេចបានថាហើយវាឆ្កែឲ្យបោលទៅមុខតាបោលក្នុងស្មៅមិនរួចចេះតែដើរតាមក្រោយរកអណ្ដើកក៏មិនបានកូនប្រសាវាស្ទើរស្លាប់ហត់ស្ទើរដាច់ខ្យល់តែពំហ៊ានស្ដីព្រោះខ្មាស់កូនប្រសាលុះទៅដល់ឆ្ងាយដល់ថ្ងៃត្រង់វាស្រាយបាយស៊ីហើយថាឆ្កែអីរកអណ្ដើកមិនបានដើរតែក្រោយមនុស្សស៊ីតែបាយបងអស់ហើយវាបង្អត់មិនឲ្យស៊ីបាយវាឲ្យតែឆ្អឹងឆ្អែងឆ្កែចាស់អង្គៀមក៏មិនបែកត្បិតគ្មានថ្ពេញឃ្លានណាស់អង្គុយមើលតែមុខវាតរតែវាស៊ីហើយវាវីមួយប្រណងទៀតវាថាណហើយទៅផ្ទះចុះបើមិនផេះទេឆ្កែអីឆ្កែយ៉ាងហ្នឹងហើយវាឡើងដើរវល់ទៅផ្ទះវិញតាចាស់ហត់ណាស់វាមិនរួចឡើងដើរទៅតាមក្រោយគោប្រសាធ្វើមុខស្រមេះលុះទៅដល់ចៅកំឡោះប្រាប់ម្ដាយក្មេងថាម៉ែរូបអណ្ដើកមិនបានទេព្រោះឆ្កែមិនស្វាក់តាចាស់ខឹងណាស់ប្រាប់គោប្រសាថាឯងទៅផ្ទះចុះព្រឹកសឹមមកវិញចៅនោះក៏លាទៅដល់យប់មកគួនលោកស្ដាប់ក្រោមផ្ទះទៀតលុះយប់តាចាស់ចូលដេកតានិយាយប្រាប់យាយពីរឿងកូនប្រសាធ្វើបាបហើយបង្អត់ទាំងបាយផងដូនថាណាស់ហើយឲ្យកូនទៅវាចុះបដាច់វាមិនបានទេអានេះមានប្រាជ្ញាណាស់ឯងគិតអីក៏វាដឹងមុនទាំងអស់វាធ្វើបាបស្ទើរតែស្លាប់ម្ដេចក៏មិនរៀងតាចាស់ឆ្លើយថានឹងឲ្យវាទៅមើលទៅរូបរាងវាមិនសមនឹងកូនយើងសោះប៉ុន្តែយើងធ្វើកលឲ្យវាខឹងឲ្យវាជេរម្ដាយវាមិនជេរដូច្នេះដូនជួយគិតអញម្ដងទៀតបើវាធ្វើតាមមិនបានសឹមផ្ដាច់វាខ្លួនចាស់ថាអឺឥឡូវនេះមានតែដល់ពេលមន់រងាវតាឯងលុបមុខពីស្លាហូបបាយចូលទៅក្នុងករុងមួយករុងមួយទៀតច្រកអង្គរបើព្រឹកឡើងវាមកខ្ញុំនឹងប្រាប់វាថាតាឯងទៅផ្សារទិញអីវ៉ាន់ហើយខ្ញុំប្រាប់ឲ្យវារែកទៅតាមឲ្យទាន់នៅវេលាស៊ីបាយព្រឹកត្បិតផ្លូវផ្សារក៏ឆ្ងាយដែរបើវារែកទៅមិនទាន់ទេនោះលុះមកវិញនឹងផ្ដាច់កូនពីវាងាយមួយទៀតតែទៅដល់ពាក់កណ្ដាលផ្លូវវាមុខជាធ្ងន់វាប្រហែលជាគិតឃើញថាស្ងាត់ហើយវាជេរមិនខានតាចាស់និយាយគ្នាគិតហើយក៏ដេកទៅឯកូនប្រសាលុបស្ដាប់នៅក្រោមផ្ទះដឹងការហើយក៏ទៅដេកផ្ទះលុះព្រឹកឡើងចៅនោះរៀបខ្លួនដើរចេញទៅបំរើឪពុកក្មេកទៀតដល់ហើយម្ដាយក្មេកឲ្យកូនក្រមុំលើកបាយយកមកឲ្យចៅនោះស៊ីទៀតស៊ីហើយក៏ប្រគល់អំរែកឲ្យកូនប្រសារែកទៅតាមឪពុកក្មេកឯផ្សារដោយគិតគ្នាពីថ្ងៃនោះចៅនោះរែកដើរទៅហើយគិតថាម្ដងនេះអញធ្វើឲ្យឪពុកក្មេកអញនេះឲ្យកូនមកអញកុំឲ្យគាត់រកកលធ្វើមិនឆោតអញក្រោយទៀតហើយគិតតែរែកដើរទៅដល់កណ្ដាលផ្លូវដាក់អំរែកចុះហើយថាករុងនេះចងមាត់មិនជាប់វាយកខ្សែមកចងថែមទៀតលុះរែកទៅដល់កន្លែងមានព្រែកមានស្ពានក៏ដាក់អំរែកលើស្ពានឲ្យប្របេះត្រង់ចុងក្តារនៅតែបន្តិចនឹងធ្លាក់ពីស្ពានហើយថាអញអើយថ្ងៃណាហើយម្លេះសំអោអញជេរមិនខានអំរែកធ្ងន់រែកម្រេចឲ្យទាន់ណាហើយអោជេរក៏ជេរចុះអញដាក់នៅនេះទៅវីលសិនរួចសឹមទៅទៀតនិយាយបណ្ដាដើរបណ្ដាមួយស្របក៏កាន់ច
ឈើមួយធំដើរមកវិញបុកក្តារស្ពានឬក្រំក្រំធ្វើហាក់ដូចជាដំរីឆ្លងស្ពានហើយស្រែកថានោណាដាក់អំរែកនៅលើស្ពានដំរីអញវិជន់ខូចអស់ហើយយកចេញឲ្យឆាប់ស្រែកហើយបុកក្តារក្រំក្រំដើរចូលមកឯតាចាស់នៅក្នុងកងគិតស្មានថាដំរីមែនភ័យក្រែងវិជន់ស្លាប់ក៏បំរាស់នោនីលជិះផ្លូវដំរីរួចពីក្តារធ្លាក់ទៅក្នុងទឹកចូលកងគាត់ឆ្លក់ទឹកញ័រទាំងកងស្ទើរតែនឹងស្លាប់ឯគោប្រសាឃើញដូច្នោះក៏ទុកឲ្យផឹកទឹកបន្តិចហើយអស់ខូចទៀតហើយធ្វើជាដើរមកពីវាស្រែកថានោណាហ៊ានបោដំរីឆាយអំរែកអញឲ្យធ្លាក់ក្នុងទឹកទៅទឹកអង្គអញអស់ហើយអូអញអើយអូជេថែមទៀតហើយថ្ងៃទៅកាន់តែខ្ពស់ហើយអង្គទៅទឹកថែមទៀតអ្នកកំឡោះឃើញពុកក្មេងបំរាស់ញ័រក្នុងកងក៏ថាអោមានត្រីមកប្របេះផងណាស់ហើយអញចុះទៅស្រង់មកមើលថាហើយក៏លោតទៅស្រង់ឡើងមកមើលឃើញថាអើយវាទៅទឹកនឹងស្រាយហាថ្ងៃហើយរែកយកទៅឲ្យម៉ែធ្វើនំទុកឲ្យឪថាហើយស្រាយមើលឃើញតានៅក្នុងកងក៏ថាអោអើយម្ដេចមិនស្រែកប្រាប់ខ្ញុំកុំអីស្លាប់ទៅហើយគេបោដំរីមកពីណាមិនដឹងគេឲ្យដំរីឆាយធ្លាក់ទៅក្នុងទឹកតាលឺហើយឡើងឈោដើរវល់មកផ្ទះវិញមិនមានស្ដីមួយម៉ាត់ដល់ផ្ទះអស់ចំណេះពុំហ៊ានគិតទៀតក៏រៀបការកូនក្រមុំឲ្យអ្នកកំឡោះនោះទៅនិយាយយប់ទុកព្រៃនិយាយថ្ងៃព្រៃមានត្រជាសូមអរគុណសម្រាប់ការដែលបានស្ដាប់នៅរឿងនិទានខ្មែររបស់ខ្ញុំបាននិទានទៅកាន់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូននេះនឹងគាំទ្រហើយបើសិនជាមានកំហុសឆ្គងនៅត្រង់កន្លែងណាពាក្យពេចន៍ដែលយើងខ្ញុំអានទៅមិនច្បាស់មិនសមរម្យសូមអធិស្ឋានដល់ខ្ញុំផងហើយសូមកុំភ្លេចចុច Subscribe នៅក្នុង Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា